អេសងអក្រាថ្ងៃនេះឯងអត់ចេញទូកទេពិសិដ្ឋអើយល្ងាចនេះតលេខ្យល់បោកបោកដូចជារលកធំធំពេកបានជាគ្នាមិនចេញទូកនឹងណានិយាយអញ្ចឹងបុផាមួយតងដែលឯងអួតប្រាប់គ្នាថារីកលើទូកដល់រាល់ថ្ងៃនោះឥឡូវញៀងដូចដាច់ទៅហើយសំឡាញ់តាំងពីស្ពានជ្រោយចង្វាគេតភ្ជាប់រួចមកនោះញៀងមិនដែលឆ្លងទូកគេទេគេឆ្លងស្ពានទៅរហូតអូអាឡៃតែនិយាយគ្នាអក្រាបន្តអីផងថ្ងៃលើកល្មមប្រលុកទឹកនាជទឹកនាជរៀងរួយជ្រោយច្រាំងថ្ងៃលិចខែបាំងខែបាំងនឹងទូកដរបងការីជលើទូកកំពុងចំឡងព្រឹកល្ងាចនួនល្អងនួនល្អងឆ្លងទៅឆ្លងមកជួបអូនម្ដងម្ដងចិត្តបងញាប់ញ័ររន់ធត់ដូចដាវយ៉ាងមុតយ៉ាងមុតកាត់ទឹករលកកាត់មិនដាច់នឹងបានលាប់ឡងទៅមកឥឡូវពន្លកពន្លកឆ្លងស្ពានថ្មវិញកាលស្ពាននៅបាត់នៅមានវាសនាចំឡងបោផាទាំងចិត្តទុនទិញអីលើស្ពានជាប់អាភ័ព្ភកន្លងអូនស្រីបែខ្នងបែខ្នងពីទូកផំសត់ដីជ្រួយចង្វាបោផានីភូមិគៀនឃ្លាំងមិនដេចឡើយចិត្តនាងទៀងពីក្តីស្នេហ៍បរិសុទ្ធអូនបានស្ពានឆ្លងតិចទូកកំសត់ចោលទូកបងព្រាត់បងព្រាត់ឆ្ងាយជ្រាំងឥតណីចំឡងបោផាទាំងចិត្តគេងសងនេះលើស្ពានជាប់អាភ័ព្ភកន្លងអូនស្រីបែខ្នងបែខ្នងពីទូកកំសត់ដីជ្រួយចង្វាបោផានីភូមិគៀនឃ្លាំងដាច់ឡើយចិត្តនាងវៀងពីក្តីស្នេហ៍បរិសុទ្ធអូនបានស្ពានឆ្លងនឹកទូកកំសត់ចោលទូកបងព្រាត់បងព្រាត់ឆ្ងាយជ្រាំងឥតណី